បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះតាវរុពេជ្រមានផ្លែតលឹងតឹងបាទនេះបងប្អូនបាទផ្លែតលឹងតឹងនេះដល់ហើយបងប្អូនអើយបាទផ្លែលោកចង់ប៉ុនផ្លែអានងនេះបាទហើយយើងយកមកហូបជាមួយអំបិលម្ទេសបាទអំបិលម្ទេសរបស់យើងនេះដល់ហើយម្ទេស2000រៀលបាទបុកម្ទេស2000រៀលដាក់ទាំងអស់បដ້ອຍនោះបាទថ្ងៃនេះដូចរៀងបាទសាបមឹកតិចបាទចង់មកជូរបាទនិយាយបដើនិយាយស្រក់ហៀទាំងមឹកបដើនិយាយអត់ចង់កើតទេបាទស្រីទាំងមឹកលោកស្រោកបដ້ອຍបាទពុកម៉ែបងប្អូនចង់មកជួយបាទសូមអញ្ជើញមកហូបជាមួយខ្ញុំបាទដល់កនេះបាទមើលផ្លែបងប្អូនដល់កហើយនេះអញ្ញាដល់ហើយជូរសំឡំតើដល់កលនតនហើយបងប្អូនអើយចង់ខ្វាក់ក្របនេះយ៉ាបងវិដេកសើសើហងម៉ែដាក់ផ្លែតកលឹងតឹងនេះចូលទៅម៉ែលោកចង់ស្វាងឆេញបាត ជូរខ្លាំងចង់រឹងស្គៀមបាទបាទជូរឆ្ងាញ់ដល់ហើយនេះអ
ហើយទឹកស្រោកបដយទីបើច្បាច់ទឹកចាញ់ជូរទៅហ្នឹងមើលអូយអាច្បាច់ទឹកចាញ់យ៉ាងណាក៏ជូរដែរបាច់ញើបាត់ហើយអាយអូយបងប្អូនជួអូយជួជួបាទសុំបាយបាយហើយបាទអាយបាទខ្ញុំបាទមានតែប៉ុណ្្នឹងបាទបាយបាយ